បាទសុទ្ធទេបងប្អូនខ្ញុំចំណេញបាននេះបងប្អូនឃើញអត់បាទគឺ10000បាទ$16546គឺរយៈពេល30ថ្ងៃចុងក្រោយនេះគឺជាទឹកដៃនៃការ trade របស់ខ្ញុំបងប្អូនណាបាទគឺថាខ្ញុំ trade រយៈពេល1ខែនេះគឺថាចំណេញសុទ្ធអត់មានលុះហ្នឹងបងប្អូនបាទគឺថាបងប្អូនដឹងហើយគឺផ្សារខែនេះគឺម្នាក់គឺវិញមកគ្រប់គ្នាដាច់ account អីព្រមព្រៀងប៉ុន្តែនៅក្នុងសមាជិក VIP របស់ខ្ញុំក៏ដូចខ្ញុំផ្ទាល់បាទគឺអត់ដាច់ account ទេហើយហ្នឹងខ្ញុំនិយាយថាតើទៅនឹងការ trade នៅក្នុងបាញ់ណាបងប្អូនបាទខ្ញុំក៏មានcopy trade ផងដែរបងប្អូននេះ copy trade បងប្អូន profit ណាបាទបងប្អូន profit អត់បាទគឺចំណេញច្រើនបាទ100,000បាទហើយបងប្អូនដែល copy វីដេអូនេះគឺគាត់ចំណេញរាប់ពាន់ដូចគ្នាអូខេអញ្ចឹងខ្ញុំមិនអាចនិយាយអស់ទេនៅក្នុងវីដេអូមួយនេះថាខ្ញុំធ្វើយ៉ាងម៉េចទៅទទួលបានលទ្ធផលទាំងអស់ហ្នឹងពីព្រោះអីមុននឹងទទួលបានលទ្ធផលហ្នឹងគឺចំណាយពេលវេលាបត់ពិសោធន៍ចំណេះដឹងគឺច្រើនមែនទែនហើយអ្វីទាំងអស់នោះគឺខ្ញុំចែករំលែកនៅក្នុងក្រុម VIP របស់ខ្ញុំអញ្ចឹងបងប្អូនមិនបាច់ចេះអីសោះក៏បងប្អូនអាច join ក្រុម VIP របស់ខ្ញុំបងប្អូនអាចធ្វើការ copy trade ពីខ្ញុំបានផងដែរអញ្ចឹងបងប្អូនចង់សិក្សារៀនសូត្របន្ថែមឲ្យបានចំណេះដឹងឬក៏មានរកចំណូលបានដូចខ្ញុំនោះសូម join ក្រុម VIP របស់ខ្ញុំមកបាទគឺបងខ្ញុំនឹងចែករំលែកអ្វីទាំងអស់នោះទៅជូនបងប្អូនណាហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងធ្វើការ review តាក់ទងជាមួយ project ថ្មីបងប្អូនណាបាទគឺ project Open Eden ឬមួយក៏ Eden ដែល project នេះបានណានបានចែក airdrop បាទទៅកាន់បានណាន holder ទាំងអស់បាទអញ្ចឹងបងប្អូនគាត់ដែលមាន BNB ដាក់ stake ដាក់ earn នៅក្នុងបានណានទៅបងប្អូនគាត់ទទួលបាន airdrop ផងដែរបងប្អូនណាបាទតោះឥឡូវយើងមកចូលធ្វើការ review តាក់ទងមួយ project ថ្មីដល់គ្នាក៏ប៉ុន្តែសូមជម្រាបបងប្អូនថាវីដេអូនេះមិនមែនជា financial advisor ទេរាល់ការ review ជាទំនួលខុសត្រូវបងប្អូនខ្ញុំគាត់ធ្វើការ review ជូនបងប្អូនឲ្យបងប្អូនដឹងថា project នេះបែបម៉េចហើយបងប្អូន review ឬក៏អត់ជាការសម្រេចចិត្តបងប្អូនចោះបាទតោះឥឡូវយើងមកមើលធ្វើការ review ទាំងអស់គ្នាតើអ្វីទៅវាគឺជា Open Eden ឬមួយក៏ Eden បាទ Eden វាគឺជា token ប្រើប្រាស់បាទសម្រាប់បណ្ដាញ Open Eden ហ្នឹងបាទដែលមានទូនាទីបាទជាប់បាទតម្លៃជាមួយនឹងទ្រព្យសកម្មពិតប្រាកដ real world asset ហ្នឹងបាទងោលដល់ yield បាទដល់ yield បាទវាត្រូវបានរចនាឡើងឲ្យមានមូលដ្ឋានត្រឹមត្រូវបាទនៅលើអ្វីដែលគ្រប់គ្រងក្រោយខ្លួនហ្នឹងដូចជាទ្រព្យសកម្មពិតប្រាកដនិងការផ្ដល់ចំណូលប្រចាំថ្ងៃផងដែរមិនជាប្រចាំណាបាទ Open Eden ត្រូវបានគេហៅថា Certify សម្រាប់ tokenization នៃ real world asset បាទហើយបានចូលមកក្នុងទីផ្សារទ្រព្យសកម្មពិតប្រាកដ real world asset ហ្នឹងចាប់តាំងពីឆ្នាំ2022បាទក្រោយមកថ្មីនេះ Open Eden បាទបានបញ្ចេញ token របស់ខ្លួនមួយឈ្មោះថា Eden បាទហើយ Eden ឥឡូវនេះអាចធ្វើការទិញលក់បាននៅលើ exchange Binance និងទីផ្សារ centralized exchange សំខាន់ៗជាច្រើនផ្សេងទៀតមូលនិធិ TBL របស់ Open Eden គឺជា tokenized US Treasury Fund បាទដំបូងបង្អស់ដែលទទួលបានការវិតម្លៃពី A និង Moody បាទនិង AA+ ពី S&P Global បាទនេះជាជោគជ័យដ៏សំខាន់បាទដែលបង្ហាញថាមូលនិធិនេះមានការជឿទុកចិត្តខ្ពស់បាទខាងឥណទានហើយបន្ថែមពីនេះវាក៏មានប្រវត្តិក្នុងការបាទទីផ្សារយូរជាងគេនៅក្នុងចំណោម tokenized monetary market បាទ money market fund ទាំងអស់ផងដែរហើយបច្ចុប្បន្ននេះ TBL total value lock មានប្រហែល205 million បាទហើយ Open Dollar USDO ហ្នឹងគឺជា stable coin ដែលអាចផ្ដល់ផលចំណេញ yield bearing បាទហើយជាអ្វីដែលកម្រណាស់នៅក្នុងទីផ្សារព្រោះវាត្រូវបានគ្រប់គ្រងតាមច្បាប់ដោយក្រុមហ៊ុនចេញ token ដែលមានអាជ្ញាប័ណ្ណនៅក្រោមការគ្រប់គ្រងរបស់ Bermuda បច្ចុប្បន្ននេះ USDO total value lock មានប្រហែល212 million បាទហើយ CUSDO ត្រូវបានបញ្ចូលប្រើប្រាស់ក្នុង DeFi protocol ច្រើនដូចជា Pendle, Mopo Lab បាទ Euler បាទ Spectre, Napier Finance, Balancer, Upshift និងផ្សេងទៀតការបញ្ចូលច្រើនបែបនេះបង្ហាញថា CUSDO នឹងបាទមានសមត្ថភាពភ្ជាប់ប្រព័ន្ធល្អ composability និងបញ្ជាក់ថាគម្រោង real world asset ដែលគោរពច្បាប់បាទលើកដំបូងបាទ compliant first ហ្នឹងក៏អាចត្រូវបានទទួលស្គាល់និងប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុង DeFi Eden ក៏មាន ecosystem ហើយនិងដៃគូ partner ជាច្រើនផងដែរបងប្អូនអាចមើលនេះបានតើតើជាមួយនឹង token overview វិញបងប្អូនបាទគឺ total supply របស់ Eden មាន 1000 លានបាទហើយ make token supply វាក៏ 1000 លានដែរហើយ holder token airdrop វិញគឺ 15 លានស្មើនឹង 1.5% នៃ total token supply ហើយកាក់ដែលចរាចរណ៍នេះនៅក្នុង Binance នោះគឺ 183 លានបាទ87,000 កាក់ជាងស្មើនឹង 18.39% នៃ total token supply ហើយកាក់ Eden នេះវាប្រើពី network បងប្អូនគឺ Binance Smart Chain ហើយនិង Ethereum Binance បានធ្វើការប្រកាសគម្រោងទី47ដែលទទួលបាន airdrop សម្រាប់ Binance holder ទាំងអស់នោះគឺកាក់ Open Eden ឬក៏ Eden ដែលវាគឺជាវេទិកាទស្សនកម្មពិភពលោក real world asset ដែលភ្ជាប់ហិរញ្ញវត្ថុប្រពៃណីនិងហិរញ្ញវត្ថុវិមជ្ឈការ Binance user ទាំងអស់ដែលបាន subscribe ពីវីដេអូជាដាក់ stake ក្នុង Simple Earn មានដូចជា flexible unlock staking on chain yield product ឯហ្នឹងបាទចាប់ពីថ្ងៃទី23ខែ9ដល់ថ្ងៃទី25ខែ9
សិតតែទទួលបាន airdrop កាក់ Eden ហ្នឹងធ្លាក់ចូល Binance Spot Account របស់បងមុនមកនៃការ listing ហើយ Binance បានធ្វើការ list កាក់ Eden ហ្នឹងកាលពីថ្ងៃទី30 ខែ 9 បាទឆ្នាំ 2025 ម៉ោង 11:00 UTC ស្មើនឹងម៉ោង 6 ល្ងាចបាទអញ្ចឹងមានន័យថាម៉េច Binance បាន list កាក់ Eden រួចហើយបងប្អូនទាំងគ្នាអូខេអញ្ចឹងសួរទូថាតើធ្វើម៉េចទើបទទួលបាន airdrop ដោយ free បែបនេះគឺបងប្អូនត្រូវតែមានគណនី Binance បងប្អូនណាបាទអត់មានគណនី Binance ជួយ link ខាងក្រោមបង្កើតទទួលបានលុយ rebate 20% ពេញមួយជីវិតហើយបងប្អូនត្រូវតែទិញកាក់ BNB ហ្នឹងដាក់វា stake earn ចោលទៅពេលបច្ចេកថ្មីមកគឺបងប្អូនទទួលបានហើយបងប្អូនណាបាទអូខេអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងទេអរគុណសម្រាប់ទស្សនាពីដើមដល់ចប់ជួបគ្នាវីដេអូក្រោយអរគុណបាយបាយ